Trong lúc cũ tệ tông cho mùi ca rung tì ruột nhưng chạp bảo lúc cũ lực lang đài tá dương cua tại rung quạt tùm rung bạc nè đầm bấy ao sàn hiệp bảo quạt nâng nơi để xa ban lọ biết xí xong từ lời cảnh nát ở dương rung đấy nhưng mà tí hóa bà sân dư vô cảnh nát để ra đôi phùi vậy tôi bây giờ vô tầm mà choan cái đó tay bị ra còn ngay có tôi pê chứ có trên vậy chứ á ta chẳng ba mạ cô thơm mất mặt đăng thà cô chứ bao ban chạy rồi có ọt về để quạt bao hỏiคือquạt ai nhưng kỳ lúa mưa thà tá quạt nôm không một ngày nữa này đâu khao chẳng hỏi nó có bầm bơ tới bầm bậy đồ này ចាសូមគោរពជម្រាបសួរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់ Podcast Education Cambodia ដែលជាវេទិកាមួយធ្វើការចែករំលែកចំណេះដឹងទូទៅទាក់ទងទៅនឹងសុខភាពរបស់កុមារនិងទារកហើយនៅក្នុងវីដេអូនេះផងដែរគឺយើងនឹងលើកឡើងអំពីប្រធានបទសំខាន់ទី1ដែលនឹងបង្ហាញអំពីគន្លឹះសំខាន់សម្រាប់លោកប៉ាអ្នកម៉ាក់នៅក្នុងការតាមដានសុខភាពទារករបស់លោកអ្នកហើយសម្រាប់ប្រធានបទដ៏ពិសេសនេះគឺយើងមានវត្តមានវិក្កាមកិត្តិយសដ៏សំខាន់មួយរូបដែលគាត់គឺជាវិជ្ជបណ្ឌិតឯកទេសផ្នែកកុមារតែម្ដងគឺលោកគ្រូវិជ្ជបណ្ឌិតវង្សសុជីវ័នជំរាបសួរលោកគ្រូចាសុខសប្បាយលោកគ្រូបាទសុខសប្បាយធម្មតាចាមកយ៉ាងហ្នឹងមកមានញឹកច្រើនណាលោកគ្រូការងារគួរសមចាអញ្ចឹងសូមអរគុណលោកគ្រូសម្រាប់ការអញ្ជើញចូលរួមថ្ងៃនេះចាហើយក៏អរគុណសម្រាប់ការបំពេញភារកិច្ចនិងទំនួលខុសត្រូវជាវីរៈជនអាវសចាសម្រាប់កុមារអញ្ចឹងសម្រាប់ប្រធានបទថ្ងៃនេះគឺលោកគ្រូបានជ្រាបហើយចាគឺយើងនឹងជជែកគ្នាអំពីគន្លឹះសំខាន់ដែលប៉ាម៉ាក់គាត់ត្រូវតែដឹងចាគួរតែមានជាមូលដ្ឋាននៅក្នុងការតាមដានឆែកសុខភាពរបស់កូនគាត់នៅផ្ទះខ្លួនឯងអញ្ចឹងណាលោកគ្រូចាអញ្ចឹងមិនបង្អង់ពេលវេលាយូរទេខ្ញុំចូលដល់សំណួរទី1តែម្ដងដែលវារៀងទលាយបន្តិចចាចង់សួរថាធ្វើម៉េចទើបយើងអាចដឹងថាកូនរបស់យើងហ្នឹងកូនង៉ែតកូនងាយើងហ្នឹងមានសុខភាពល្អធម្មតាបាទដើម្បីយើងដឹងថាកូនរបស់យើងហ្នឹងដែលទៅកើតហ្នឹងគាត់មានសុខភាពល្អជាទូទៅទី1គឺយើងមើលទៅលើសភាពជារួមបានន័យថាមើលទៅលើពណ៌សម្បុរបានន័យថាគាត់ពណ៌ក្រហមពណ៌ pink ដូចយើងធ្លាប់ឃើញកូនក្មេងតំកើតអញ្ចឹងហើយដៃជើងរបស់គាត់មើលទៅល្វីល្វីល្អចាស្រែកយំលឺដកដង្ហើមល្អបានន័យថាអត់មានហត់អត់មានអីទេបើបាននេះបានអាហ្នឹងគឺយើងគិតថាគាត់គឺជាក្មេងមួយដែលមានសុខភាពល្អអូចាអញ្ចឹងមានន័យថាយើងមើលពីកាយវិការគាត់សលេងគាត់អីទាំងអស់តែម្ដងអូប្រហែលជាអញ្ចឹងបើខ្ញុំឃើញវីដេអូខ្លះពេលខ្លះកូនអត់យំគេវាយឲ្យយំវិញណាគេអត់វាយទេគេគួរគេអត់វាយទេបើតាមពេទ្យគឺគេឲ្យវាយទេអូចាអាហ្នឹងគេហៅភ្ញួចអូការភ្ញួចហ្នឹងគឺយើងគ្រាន់តែធ្វើតិចទេគឺយើងអត់ធ្វើខ្លាំងដែរហើយក៏យើងអត់វាយដែរការវាយហ្នឹងគឺអត់ត្រូវតាមវិទ្យាសាស្ត្រទេព្រោះអីកាលណាកូនមួយដែលវាអត់យំមិនមែនមកពីយើងវាយវាទៅវាយំទេជួនកាលមកវាស្ទះខ្យល់វាស្ទះដង្ហើមស្ទះអីចេញមកស្ទះទឹកភ្លោះស្ទះអីគឺគាត់យំអត់កើតអូចាហើយដល់យើងចេះតែវាយគាត់ទៅពេលខ្លះយើងវាយទៅនេះវាធ្វើឲ្យខ្ជិះអាទឹកភ្លោះចេញមកប៉ុន្តែវាមិនមែនជាវិធីដែលត្រឹមត្រូវទេអូចាអរគុណលោកគ្រូអូអញ្ចឹងខ្ញុំមានការយល់ច្រឡំមែនតើចាអញ្ចឹងសង្ឃឹមថាអ្នកដែលគាត់បានទស្សនានិងស្ដាប់ហ្នឹងក៏គាត់អាចនឹងស្រាយចម្ងល់នឹងដូចខ្ញុំដែរចុះលោកគ្រូវិធីសាស្ត្រនៃការភ្ញួចហ្នឹងដូចថាជាបឋមយើងអាចដឹងថាយើងគួរធ្វើមិនខ្លះឬក៏ប៉ះកន្លែងណាបានអញ្ចឹងណាចាអាហ្នឹងគឺជាការសង្គ្រោះបន្ទាន់របស់គ្រូពេទ្យនៅពេលដែលកូនចេញមកភ្លាមគឺគ្រូពេទ្យគាត់នៅចាំមើលថាតើកូនហ្នឹងគាត់អាចយំទៅខ្លួនឯងដកដង្ហើមទៅខ្លួនឯងបានទេមានចង្វាក់បេះដូងទេហើយបើសិនជាគាត់អត់មានអាហ្នឹងបានយើងចាប់ផ្ដើមសង្គ្រោះអូចាបាទហើយរបៀបនៃការសង្គ្រោះគេមានច្រើន step របស់គេចាអរគុណលោកគ្រូចូលដល់សំណួរបន្ទាប់ដោយសារតែកូនង៉ែតគាត់ទួយពេកគាត់អត់ចេះនិយាយអញ្ចឹងណាតើអញ្ចឹងប៉ាម៉ាក់គួរធ្វើម៉េចបានដឹងថាកូនយើងបើបានឆ្អែតឬក៏អត់អូខេអញ្ចឹងដើម្បីឲ្យដឹងថាកូនយើងបើឆ្អែតអត់ចាទី1យើងមើលពេលដែលគាត់បើហើយគឺគាត់អាចនឹងគេងលក់អានេះស្កប់ស្កល់ហើយមួយទៀតតកតងជាមួយនឹងខោទឹកនោមបានន័យថាយើងត្រូវមើលថាតើគាត់នោមក្នុងមួយថ្ងៃហ្នឹងឯងដូរខោយ៉ាងហោចណាក៏7ទៅ8ដងដែរ at least ចាប៉ុន្តែក៏វាប្រែប្រួលទៅតាមកូនមួយដែរពេលខ្លះអាចលើសនឹងទីទួចពេលខ្លះអាចស្ទើរជាងនឹងទីទួចប៉ុន្តែខ្ទង់ប្រហាប់ហែបប៉ុណ្ណឹងអូចាលោកគ្រូអរគុណដែលបានបញ្ជាក់បន្ថែមទៀតព្រោះមានម៉ាក់ខ្លះគឺគាត់ពិតជាឆ្ងល់មែនថាអូយខ្ញុំចិត្តសម្រាប់កូននេះហាក់ដឹងធៀមខោទឹកនោមហ្មងណាសម្រាប់កូនទៅកើតចាអញ្ចឹងឥឡូវហ្នឹងគឺថាអាចទទួលបានចម្លើយហើយអាចចន្លោះថាយ៉ាងហោចណាស់ក៏8ខោដែរក្នុងមួយថ្ងៃចាហ្នឹងសម្រាប់ស្ថានភាពដែលគាត់មានសុខភាពល្អចាអរគុណលោកគ្រូចាឥឡូវយើងចូលទៅដល់សំណួរទី3លោកគ្រូថានៅពេលដែល
ពួកគាត់បាត់ជើងធំមកអញ្ចឹងលាមកមានពណ៌ផ្សេងគ្នាដែរអញ្ចឹងអាហ្នឹងតើយើងអាចសម្គាល់ថាពណ៌ណាដែលគាត់មានសុខភាពល្អពុះគាត់អត់ហើមអត់អីអញ្ចឹងលោកគ្រូអូខេចាជាទូទៅនៅពេលដែលគាត់កើតមកភ្លាមដំបូងគាត់អាចនឹងជុះមកមានពណ៌ខ្មៅដែលយើងហៅថាអាចប្រៃហ្នឹងចាប៉ុន្តែវាអាចរយៈពេលត្រឹមតែ24ម៉ោងទៅ48ម៉ោងទេលាមកដែលមានពណ៌ខ្មៅហ្នឹងក្រោយមកទៀតគឺវាប្រែពណ៌វាទៅជាពណ៌លឿងឬក៏អាចជាពណ៌ស្លែជាដើមចាតែពណ៌លឿងពណ៌ស្លែក៏ដោយវាអត់មានបញ្ហាទេអញ្ចឹងពណ៌ដែលមានបញ្ហាដែលយើងត្រូវបារម្ភលុះត្រាតែបានន័យថាកូននឹងជុះមកមានពណ៌ក្រហមពណ៌ឈាមចាពណ៌សឬក៏កូននឹងកើតបាន 4-5 ថ្ងៃមួយអាទិត្យហើយតែដូចថាគាត់ដូរមកពណ៌លឿងហើយស្អាតតែទៅពណ៌ខ្មៅវិញអាហ្នឹងក៏យើងត្រូវស្វែងរកតើមូលហេតុមកពីអីដែរព្រោះវាអាចមានកត្តាមួយចំនួនមានជំងឺមួយចំនួនដែលអាចធ្វើឲ្យលាមករបស់គាត់វាប្រែពណ៌ចាអរគុណលោកគ្រូចុះសភាពលាមកហ្នឹងមិនដែរលោកគ្រូដូចថាតម្រងវាអាចជារាវឬក៏មានសភាពមិនដែរអូខេវាមិនជារាវទឹកហ្មងទេគឺវារបៀបប៉ែខាប់ហើយវាអាចមានក្របអូចាធ្លាប់ឃើញចាចុះជំងឺដែលអាចកើតឡើងសម្រាប់ស្ថានភាពប្រែប្រួលដែលយើងឃើញតាមរយៈលាមកហ្នឹងអាចមានជំងឺអីខ្លះលោកគ្រូអាចជំរាបបានអត់យើងអាចនិយាយត្រួសតិចចាឧទាហរណ៍ដូចថាបើគាត់ជុះមកក្រហមយើងសង្ស័យថាគាត់អាចនឹងមានហូរឈាមនៅកន្លែងណាមួយនៅក្នុងប្រព័ន្ធអាហាររបស់គាត់ចាប្រព័ន្ធអាហាររបស់គាត់ឬក៏គាត់ជុះមកពណ៌សបានន័យថាគាត់អាចនឹងស្ទះផ្លូវទឹកប្រមាណពេលខ្លះអាចធ្វើឲ្យលាមកហ្នឹងវាប្ដូរទៅជាពណ៌សដែរចាអូខេអញ្ចឹងគ្រាន់តែយើងអាចនិយាយជាត្រួសតិចប៉ុន្តែនៅក្នុងនោះវាមានជំងឺផ្សេងជាច្រើនចុះសីតុណ្ហភាពវិញលោកគ្រូចំពោះទារកតើសីតុណ្ហភាពប្រមាណដែលធម្មតាសម្រាប់គាត់មែនតើទៅសីតុណ្ហភាពធម្មតាសម្រាប់មនុស្សយើង36កន្លះទៅ37កន្លះចាគឺយើងកំណត់អញ្ចឹងដូចគ្នាទោះបីក្មេងតំកើឬក៏ក្មេងធំក៏ដោយគឺយើងយក limit ប៉ុណ្ណឹង36កន្លះទៅ37កន្លះកំណត់ថាជាសីតុណ្ហភាពធម្មតាអូខេអញ្ចឹងពេលខ្លះប៉ាម៉ាក់គាត់បារម្ភនៅពេលកូនគាត់37 37 3ចាប៉ុន្តែមែនតើទៅគឺវាស្ថិតនៅក្នុងសីតុណ្ហភាពធម្មតាទេចឹងមានថាលើស37តិចតួចអីហ្នឹងគឺនៅធម្មតាឡើយទេអូចាចុះហេតុអីបានពួកគាត់ត្រូវសីតុណ្ហភាពចង់លើសយើងតិចទៀតចឹងលោកគ្រូពេលខ្លះវាប្រែប្រួលទៅតាមអាកាសធាតុដែរខ្ញុំឧទាហរណ៍ថាយើងទៅឈរហាក្តៅចាបន្ទាប់មកយើងមកវាស់កម្ដៅអញ្ចឹងកម្ដៅរបស់យើងអាចឡើងលើសតិចតួចក៏ដោយសារតែកម្ដៅព្រះអាទិត្យមួយទៀតគឺអាចមកពីកូនថ្ងៃដែលរុំខ្លាំងពេកបានន័យថាយើងរុំគាត់ច្រើនជាន់ក៏អាចធ្វើកម្ដៅគាត់ឡើងដូចគ្នាពេលខ្លះសឹងតែឡើងទៅដល់37កន្លះឬក៏38ក៏មានដែរកូនដែលយើងរុំច្រើនជាន់ពេកចុះបើសិនជាករណីគាត់ចុះត្រជាក់ខ្លាំងវិញឧទាហរណ៍គាត់នៅ36ការចុះត្រជាក់ខ្លាំងពេកហ្នឹងចង់សំដៅថាចុះរហូតទៅដល់ក្រោម36ឯទៀតចុះដល់35 34នេះត្រជាក់ខ្លាំងពេកអញ្ចឹងបានន័យថាមានបញ្ហាមួយឯងអញ្ចឹងអាហ្នឹងគឺយើងត្រូវតែជួបពេទ្យជាបន្ទាន់ប៉ុន្តែបើត្រឹម36តិចតួចអត់មិនតាន់ជាការបារម្ភប៉ុន្មានទេប៉ុន្តែក៏យើងត្រូវដឹងថាការវាស់កម្ដៅរបស់យើងហ្នឹងវារបៀបម៉េចព្រោះដោយសារយើងមានម៉ាស៊ីនវាស់កម្ដៅច្រើនប្រភេទចាមានអាវាស់តាមឃ្លាមានអាបាញ់នៅតិចមានអាបាញ់តាមមាត់អញ្ចឹងវាមានខុសគ្នាហើយពេលខ្លះក៏មានការប្រែប្រួលដែរការវាស់កម្ដៅបើមែនតើជាការណែនាំរបស់គេក្មេងកូនង៉ែតកន្លែងដែលយើងវាស់សីតុណ្ហភាពសុក្រិតបំផុតគឺនៅរុនគូអូចាអាហ្នឹងគឺជាសុក្រិតបំផុតប៉ុន្តែយើងទៅវាមិនងាយធ្វើទេនៅពេលដែលយើងយកតែ1ម៉ែទៅសក់រុនគូតគាត់ឯងពេលខ្លះយើងភ័យខ្លាចថាវាបែកវាបាក់មុតចាអញ្ចឹងហើយជាទូទៅគឺគេវាស់នៅឃ្លាហ្នឹងឯងតែគ្រាន់ថាវាអាចខុសគ្នាតិចតួចដែរចុះលោកគ្រូតកតងជាមួយការរុំទារកខ្ញុំចាប់អារម្មណ៍លោកគ្រូលើកឡើងដែរលោកគ្រូអាចជំរាបបានទេថាតើយើងគួរតែរុំគាត់ទម្រង់បែបណាដើម្បីឲ្យសីតុណ្ហភាពរបស់គាត់នឹងនៅរក្សាបានល្អចង់ឲ្យសីតុណ្ហភាពរបស់គាត់កុំឲ្យឡើងខ្លាំងពេកចាគឺយើងមិនរុំខ្លាំងពេកទេតាមការណែនាំរបស់គេគឺគ្រឿងរុំគេហៅថាអាចត្រឹម2ជាន់នេះបានអូចាហើយវាស៊ីសងទៅលើកណាត់ដែលយើងរុំដែរខ្ញុំឧទាហរណ៍បើសិនយើងយកកណាត់ដែលក្រាស់ដូចភួយអីទោះបីយើងយកតែមួយជាន់ក៏ដោយតែវាក្រាស់ចាបាទតែបើយើងយកកណាត់ធម្មតាអាច2ជាន់នេះបាទអរគុណលោកគ្រូមួយវិញទៀតដែរខ្ញុំធ្លាប់ឃើញផ្ទាល់ជាក់ស្ដែងខេសរបស់ក្មួយចាឬក៏កូនមិត្តភ័ក្តិគាត់កូនងាហ្នឹងប៉ុន្តែគាត់ក្អកឲ្យកដាស់ឆែតហ្មងលោកគ្រូបាទអញ្ចឹងចង់ដឹងថាតើអាការៈដែលគាត់ក្អកកដាស់
ម្ដងមកកាលហ្នឹងវាបង្ហាញពីសុខភាពបែបណាដែរល្អឬក៏ប៉ាម៉ាក់គួរភ័យមែនតើទៅការក្អកក្រដាស់យូរម្ដងអានេះជារឿងធម្មតាអូហេតុអីបានជារឿងធម្មតារាងកាយរបស់មនុស្សយើងគឺវា design មកសម្រាប់គេហៅថាការពារទប់ទល់ជាមួយនឹងបរិយាកាសខាងក្រៅទីដូចយើងមានធូលីហុយមានដីហុយឬក៏អីសូម្បីយើងមនុស្សធំក៏យើងកណ្ដាស់ក្អកដែរពេលខ្លះចាអញ្ចឹងវាដូចគ្នាហើយម្យ៉ាងពេលខ្លះគាត់ឲ្យដេះកូនដែលទៅបង្កើតហ្នឹងពេលខ្លះគេនៅក្នុងម៉ាស៊ីនត្រជាក់ចាហើយគាត់ដាក់ចំម៉ាស៊ីនត្រជាក់ជួនកាលគាត់បាញ់កង្ហាចំអញ្ចឹងនៅពេលត្រជាក់ខ្លាំងពេកគាត់ធ្វើឲ្យគាត់អាចក្អកកណ្ដាស់តិចតួចដែរចាប៉ុន្តែដរាបណាដែលគាត់អត់ក្តៅខ្លួនគាត់នៅបើបានមើលទៅដៃជើងឲ្យល្វីល្វីធម្មតាអូខេអត់មានបញ្ហាចុះទីរស់អាចកើតជំងឺផ្ដាសាយអត់លោកគ្រូអាចកើតដូចគ្នាគាត់អាចឆ្លងពីមនុស្សធំដូចយើងប្រាសាយយើងទៅនៅចិត្តគាត់យើងទៅថៅគាត់ទៅក៏អាចទៅគាត់ឆ្លងប្រាសាយដូចគ្នាចាមិនមែនថាគាត់អត់ឆ្លងទេគាត់ងាយឆ្លងជាងយើងមនុស្សធំទៀតដោយសារតែប្រព័ន្ធការពាររបស់គាត់ហ្នឹងវានៅគេហៅថាទំតែ baby ចាបាទប្រព័ន្ធការពារក៏ baby ដែរអញ្ចឹងគឺវាអត់ទាន់ខ្លាំងដូចមនុស្សធំទេចាបើស្ដាប់មើលទៅមានថាការពិតពេលដែលកូនងាទៅតកើតណាការដែលយើងទៅលេងគាត់ច្រើនមនុស្សចាស់យកបរិយាកាសខាងក្រៅចូលទៅបន្ទប់ទារកហ្នឹងក៏អត់សូវល្អហ្មងទេលោកគ្រូចាំពិតគេអត់ណែនាំឲ្យយើងទៅច្រើនជុំគ្នាច្រើននៅពេលដែលទៅមើលទារកដែលគាត់ទៅបង្កើតចាហើយជាពិសេសចំពោះអ្នកដែលគាត់មានជំងឺមានអីឬក៏គិតថាខ្លួនឯងមានក្អកមានក្តៅខ្លួនអីចឹងកាលណាយើងទៅចិត្តគាត់យើងអាចបង្កើនហានិភ័យក្នុងការឆ្លងទៅគាត់អូទទួលបានលោកគ្រូចុះតើពេលគាត់អាយុចាប់ពីប្រមាណទៅទើបល្អសម្រាប់ក្នុងការស្វាគមន៍ភ្ញៀវយើងក៏មិនហាមដាច់ខាតថាមិនឲ្យមានភ្ញៀវមកលេងដែរធម្មតាយើងដឹងហើយប្រជាជនរបស់យើងគឺតែមានបងប្អូនពីនេះពីនោះមកលេងប៉ុន្តែជាទូទៅប្រព័ន្ធការពាររបស់ក្មេងយើងអាចថាចាប់ពី2ឆ្នាំអីទៅដូចថាយើងបានចាក់វ៉ាក់សាំងសឹងតែគ្រប់មុខហើយអញ្ចឹងប្រព័ន្ធការពារនេះវាចាប់ផ្ដើមរៀងរឹងមាំជាងមុនអញ្ចឹងវាអាចទប់ទល់បានមួយជំងឺមួយចំនួនដែរប៉ុន្តែសួរថានៅតែឆ្លងអត់គឺនៅតែឆ្លងដូចយើងមនុស្សធំអញ្ចឹងសួរថាយើងនៅតែឆ្លងប្រាសាយអត់គឺយើងនៅតែឆ្លងទោះបីយើងធំប៉ុណ្ណាក៏ដោយអញ្ចឹងកាលណាមេរោគខ្លាំងទោះបីយើងប្រព័ន្ធការពាររឹងមាំប៉ុណ្ណាក៏នៅតែអាចឆ្លងដូចគ្នាចាពីទីល្អបំផុតគឺបង្ការកុំឲ្យប៉ះជាមួយនឹងមេរោគនោះយើងបានដឹងអស់ហើយពីស្ថានភាពធម្មតាសម្រាប់គាត់ចាស្ថានភាពដែលគាត់មានសុខភាពល្អយើងអាចនឹងបន្តមើលថែគាត់នៅផ្ទះបានប៉ុន្តែឥឡូវហ្នឹងគឺចង់ដឹងវិញថាតើមានសញ្ញាអីគេខ្លះដែលបង្ហាញថាយើងត្រូវតែប្រុងប្រយ័ត្នហើយនាំគាត់ទៅជួបគ្រូពេទ្យបាទអញ្ចឹងនៅពេលដែលម៉ាក់ប៉ាគាត់យកអូនទៅផ្ទះវិញចាសញ្ញាដែលគាត់ត្រូវតាមដានទី1គឺកម្ដៅដែលពាក្យច្រើនយើងសង្កេតឃើញថាប៉ាម៉ាក់គាត់តែងតែរំលងអាហ្នឹងគាត់តែងតែគិតថាពេលខ្លះគាត់យកដៃស្ទាបទៅកូនគាត់អត់មានក្តៅខ្លួនអត់មានអីទេតែគាត់អត់បានវាស់សីតុណ្ហភាពទេតើកម្រិតណាអានេះគឺសំខាន់មែនទេអញ្ចឹងគួរតែវាស់សីតុណ្ហភាពដូចខ្ញុំនិយាយមុននេះអញ្ចឹង38ហើយគឺយើងរត់តាក្តៅខ្លួនអញ្ចឹងត្រូវទៅពេទ្យមួយទៀតតកតងជាមួយនឹងការបើសំខាន់ណាចាទៅគាត់អាចលូតលាស់ធំធាត់បានអញ្ចឹងបើសិនជាគាត់បើតិចជាងមុនឬក៏គាត់អត់សូវបើចាហើយស្រកគីឡូអាហ្នឹងក៏ត្រូវតែទៅពេទ្យភ្លាមដែរជួនកាលវាអាចមានជំងឺអីឬក៏មានបញ្ហាមួយដែលមកកប់នៅក្នុងហ្នឹងចាអូខេហើយចុងក្រោយហ្នឹងគឺភាពល្វីល្វីរបស់គាត់យើងដឹងស្រាប់ហើយក្មេងគឺគាត់អត់សូវចេះនៅស្ងៀមទេតែគាត់ភ្ញាក់គឺគាត់រើគាត់លើកដៃធាក់ជើងអញ្ចឹងបើសិនជាគាត់មិនសូវអញ្ចឹងបានន័យថាគាត់គេហៅថាបើសិនពេលគាត់គេអាហ្នឹងដល់គាត់អត់រឿយប៉ុន្តែពេលគាត់ដឹងខ្លួនគាត់បើកភ្នែកវិញប៉ុន្តែគាត់របៀបស្ទែសងល់អាហ្នឹងក៏ត្រូវយកទៅពេទ្យដែរចាចឹងសំខាន់គឺយើងផ្ដោតទៅលើស្ថានភាពកម្ដៅគាត់ចាការបើរបស់គាត់ក៏ក្តីអត់ហើយមួយទៀតគឺថាគាត់ល្វីល្វីអត់ហ្នឹងហើយអូខេនឹងចំណុចដែលងាយស្រួលដើម្បីឲ្យប៉ាម៉ាក់គាត់ចាំបានចាចឹងអរគុណលោកគ្រូចាឥឡូវនេះឃើញថាយើងទទួលបានផ្លែផ្កាច្រើនមែនតែនចំពោះវគ្គទី1នេះសង្ឃឹមថាចាទស្សនិកជនព្រមទាំងលោកប៉ាអ្នកម៉ាក់ទាំងអស់ហ្នឹងគឺបានចាប់នៅចំណុចគន្លឹះសំខាន់នេះចាឲ្យអាចចំណាំបានដើម្បីមើលថែទាំតាមដានសុខភាពទារករបស់លោកអ្នកចាយ៉ាងណាមិញយើងនៅមាននៅចាសំណួរជាច្រើនទៀតនៅវគ្គបន្តដូច្នេះហើយបើសិនបើទស្សនិកជនទាំងអស់គ្នាពេញចិត្តនិងចូលចិត្តកុំភ្លេចជួយចុច like និង subscribe ទាំង Channel YouTube ទាំង Facebook Page ផ្លូវការក៏ដូចជា Account TikTok របស់ពួកយើងផងដែរចាអរគុណសម្រាប់ការទស្សនាជួបគ្នានៅវគ្គបន្ទាប់